បាទសូមក្រុមនឹងជម្រាបសួរពុកម៉ែប៉ុនតាចានិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទស្មារតីដែរគ្មានអត្តបទព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តក្រោមចំណងជើងថាកម្មគនត្រូលរកឃើញប្រហិតចម្រោះចិត្ត2តោនគ្មានស្តង់ដារអនាម័យនាំចូលពីប្រទេសថៃបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទនៅថ្ងៃពុធ500ខែចត្រឆ្នាំកុលឯកសារពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី24ខែមេសាគ្រិស្តសករាជ2019សាខាកម្មគនត្រូលខេត្តបន្ទាយមានជ័យសហការជាមួយនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនៃស្នងការដ្ឋានបន្ទាយមានជ័យបានធ្វើការឃាត់ទុករថយន្តដឹកប្រហិតចម្រុះនាំចូលពីប្រទេសថៃតាមច្រកព្រំដែនបឹងត្រកួនប្រមាណជិតបាទ2000គីឡូក្រាមពុំមានច្បាប់អនុញ្ញាតត្រឹមត្រូវនឹងក្រោយពីត្រួតពិនិត្យពីមន្ត្រីជំនាញកម្មគនត្រូលរកឃើញថាការដឹកជញ្ជូនមិនគោរពតាមស្តង់ដារអនាម័យនឹងអាចបង្កឲ្យខូចនៅគុណភាពនៅពេលយកទៅលក់នៅលើទីផ្សារបាទសាខាកម្មបាទសន្តោសសាខាកម្មគនត្រូលខេត្តបន្ទាយមានជ័យបានធ្វើការអប់រំដល់ម្ចាស់ទំនិញនិងធ្វើកិច្ចសន្យាបញ្ឈប់ការនាំចូលផលិតផលពុំស្របច្បាប់និងខុសស្តង់ដារបច្ចេកទេសបែបនេះបន្តទៀតបន្ទាប់ពីធ្វើកិច្ចសន្យានិងការណែនាំរួចប្រហិតចម្រោះទាំងនេះត្រូវបានយកទៅដុតកំទេចចោលនៅថ្ងៃទី25ខែមេសាបាទគ្រិស្តសករាជ2019អេបាទសន្តោស2019បារិព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា